ទី2អទី1អញ្ចឹងវាដើរទេអញ្ចឹងខ្ញុំកាច់មកទី2ទី2ដើរឥឡូវហ្នឹងវាមានឡើងមើលចូលមើលក្នុងម្ដងបាទក្នុងទី2យ៉ាងនេះទី2វាដើរឥឡូវដាក់ទី1ដាក់នេះវិញនេះទី1ខ្ញុំដាក់មិនឡើងកាច់ណាទី1ខ្ញុំកាច់មកទី1អត់តាទេអញ្ចឹងវាដើរទេទី1នេះវាអត់វត់អត់បៃទេអញ្ចឹងខ្ញុំចិច្ចវាអត់ជាប់ដែរវាបៃទេនៅកំហូចវាបងកំហូចវាប៉ុណ្ណឹងទេហើយឥឡូវខ្ញុំដាក់មកទី2វិញទី2គាត់ថាយើងចិច្ចទៅទី2អញ្ចឹងកាច់ទៅទី2យើមើលបងកាច់ទៅទី2លោតផុសមកនេះដើរហើយគាត់ថានេះទី1នេះវាអត់ដើរអញ្ចឹងកំហូចវាមូលហេតុអីបងបងពីមើលតិចទៅហើយខ្លាចសុវ័យបងគិតមិនអីបងបងណា